រៀនអង់គ្លេសតាមវិធីសบาย learn English in a fun way បាទ Hello and welcome to Language Club បាទសូមគោរពជំរាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ Club ភាសារបស់យើងបាទហើយអរគុណច្រើនសម្រាប់ការគាំទ្រសិក្សាភាសាអង់គ្លេសជាមួយនឹង Club ភាសាជារៀងរហូតមកបាទជាពិសេសគឺសូមអរគុណសម្រាប់ការជួយ Subscribe YouTube Channel របស់យើងជួយ Like ជួយ Share វីដេអូពី Page Facebook របស់យើងបាទហើយសម្រាប់បងប្អូនដែលទៅឃើញវីដេអូមេរៀនរបស់យើងថ្មីបាទសូមកុំភ្លេចជួយ Like ជួយ Share ពី Page Facebook របស់យើងផងដើម្បីចែករំលែកមេរៀនភាសាអង់គ្លេសល្អៗនេះដល់មិត្តភ័ក្តិដល់អ្នកដែលអត់ទាន់បានឃើញហើយនៅក្នុង YouTube Channel របស់យើងពេលឃើញថ្មីសូមកុំភ្លេចជួយ Subscribe ម្នាក់មួយមកហើយចុចរូបកណ្ដឹងផងដើម្បីទទួលបាន alert ទទួលបានវីដេអូមេរៀនថ្មីពី Club ភាសារបស់យើងបន្តទៀតក៏ដូចជាការគាំទ្រដល់ការផលិតរបស់ក្រុមការងាររបស់យើងផងដែរបាទអូខេពី Club ភាសាថ្ងៃនេះបាទយើងសិក្សាអំពីវិធីរៀនភាសាអង់គ្លេសខ្ញុំជឿថាអ្នករៀនភាសាអង់គ្លេសច្រើនជួបបញ្ហាហើយបញ្ហាមានច្រើនជួនកាលរៀនបានច្រើនក៏ប៉ុន្តែនិយាយមិនចេញជួនកាលរៀនបានច្រើនប្រើប្រាស់មិនកើតថាតើធ្វើយ៉ាងម៉េចទៅអាចអភិវឌ្ឍជំនាញទាំងអស់ហ្នឹងបានបាទនៅក្នុង How to learn English ខ្ញុំដាក់ប្រធានបទមួយគឺ How to learn English ថ្ងៃនេះខ្ញុំនឹងណែនាំអំពីរបៀបរៀនភាសាអង់គ្លេសបាទរបៀបរៀនភាសាអង់គ្លេសគឺវិធីរៀនអង់គ្លេសលឿនតាម5ជំហានងាយយើងស្ដាប់ទៅវាដូចជាមិនពិបាកអីទេក៏ប៉ុន្តែហេតុអីបានជារៀនទៅពិបាកយ៉ាងនេះអញ្ចឹងយើងចូលទៅសិក្សាទាំងអស់គ្នាហើយថាតើយើងអាចអនុវត្តតាមគេបានដែរឬក៏អត់បើសិនបើយើងអាចអនុវត្តបានអានឹងជាជោគជ័យរបស់យើងតែបើយើងអនុវត្តមិនបានអានឹងក៏ជាបរាជ័យរបស់យើងដែរបាទ How to learn English fast in 5 easy steps បាទអញ្ចឹង English fast រៀនភាសាអង់គ្លេសលឿនមែនទេ5 easy steps ជំហានងាយ5អញ្ចឹងយើងចូលទៅសិក្សាជំហាននីមួយហើយប្រឹងប្រែងធ្វើឲ្យបានតាមជំហាននីមួយនោះភាសាអង់គ្លេសរបស់អ្នកទាំងអស់គ្នានឹងឆាប់ប្រើប្រាស់បានជាមិនខានបាទអូខេវិធីល្អបំផុតដើម្បីព្យាករអនាគតគឺបង្កើតវាឡើងអានេះជាពាក្យដាស់តឿនមួយមុននឹងចូលទៅដល់មេរៀនមានន័យថា The best way to predict the future is to create it បើសិនបើយើងចង់បានអនាគតមួយដ៏ភ្លឺស្វាងអាចប្រើប្រាស់ភាសាអង់គ្លេសបានទូលំទូលាយនិយាយភាសាអង់គ្លេសក្នុងការងារប្រចាំថ្ងៃឬក៏ក្នុងការប្រស្រ័យទាក់ទងផ្សេងបានយ៉ាងមានប្រសិទ្ធភាពត្រូវបង្កើតវាអនាគតរបស់យើងគឺយើងអាចធ្វើបានដោយខ្លួនឯងបានន័យថាបើសិនបើយើងចង់ព្យាករអាកាសធាតុរបស់យើងយ៉ាងណាបង្កើតវាថ្ងៃហ្នឹងទៅបាទ predict the future ព្យាករអាកាសធាតុព្យាករអនាគតបាទហើយ create it បានថាបង្កើតវាឡើងនេះជាការដាស់តឿនមួយដ៏មានប្រសិទ្ធភាពសូមអនុវត្តទាំងអស់គ្នាបាទអូខេចូលទៅតែម្ដងវិធីទី1គឺរៀនអង់គ្លេសតាមវិធីសบาย learn English in a fun way បាទធម្មតាការរៀនភាសាមួយវាមិនមែនជារឿងងាយទេការរៀនភាសាមួយគឺជារឿងពិបាកអញ្ចឹងបើសិនបើយើងមិនធ្វើឲ្យមេរៀនរបស់យើងឬក៏ការសិក្សារបស់យើងជាវិធីដែលសบายរីករាយទេឲ្យតទាញឯកសារមេរៀនមកមើលឬក៏មើលវីដេអូមេរៀនចាប់ផ្ដើមធុញមិនជោគជ័យទេអញ្ចឹងត្រូវរកអ្វីដែលវាសមស្របទៅនឹងខ្លួនយើងធ្វើឲ្យយើងសប្បាយរីករាយចង់រៀនបាទអូខេនៅក្នុងនេះមានឧទាហរណ៍បាទ English language TV shows បាទយើងអាចទៅរកមើល English language TV shows បើន័យថាកម្មវិធីជជែកកម្សាន្តសប្បាយតាមទូរទស្សន៍ក៏ប៉ុន្តែគេជជែកជាភាសាអង់គ្លេសសន្ទនាគ្នានិយាយពីនេះនិយាយពីនោះដោយស្រុកខ្មែរយើងមានកម្មវិធីTV show តាក់ទងរឿងគេនិយាយសួរដេញដោលពីនេះសួរដេញដោលពីនោះតែជាភាសាខ្មែរយើងរករបៀបហ្នឹងជាភាសាអង់គ្លេសទៅយើងមើលវាទៅគឺមានប្រសិទ្ធភាពហើយ English language TV shows ទី2 different kinds of videos វីដេអូវាមានច្រើនប្រភេទណាស់សពថ្ងៃនេះអញ្ចឹងយើងចូលចិត្តមើលប្រភេទណាយើងទៅមើលប្រភេទហ្នឹងពិសេសជាងគេនៅក្នុង YouTube ហើយនិង Facebook សម្បូរវីដេអូជាភាសាអង់គ្លេសសុទ្ធក៏មានជាការបង្រៀនពន្យល់បែបជាការបកប្រែដោយប្រជាជនខ្មែរយើងធ្វើដើម្បីចែករំលែកហ្នឹងក៏មានអញ្ចឹងយើងចូលចិត្តរៀនជាមួយ channel YouTube ណា Facebook page ណារៀនជាមួយហ្នឹងធ្វើរៀនឲ្យយើងសប្បាយចិត្តរៀនទៅបាទពេលយើងសប្បាយចិត្តយើងរៀនចូលបាទអូខេចុងក្រោយបាទ think in English and try to speak បាទ
ធ្វើងាយគឺយើងគិតយើងរៀនគិតជាអង់គ្លេសបាទយើងរៀនគិតជាអង់គ្លេសហើយយើងព្យាយាមនិយាយវារៀនបានប៉ុណ្ណាគិតឲ្យចេញជាអង់គ្លេសមកហើយនិយាយទៅអាហ្នឹងគឺជាវិធីសាស្ត្រជោគជ័យរបស់យើងអញ្ចឹងសម្រាប់ទី1វិធីសាស្ត្ររៀនឲ្យសบายមានប៉ុណ្ណឹងទី2បាទរៀនវេយ្យាករណ៍មូលដ្ឋានខ្លះបាទ learn some basic grammar បាទវេយ្យាករណ៍មិនចាំបាច់រៀនទាំងអស់ទេរៀនតែអាណាដែលសំខាន់បំផុតបានហើយព្រោះបើយើងរៀនទាំងអស់គឺយើងត្រូវចំណាយពេលជាមួយវាយូរហើយវេយ្យាករណ៍កន្លែងខ្លះគឺស្មុគស្មាញធ្វើជាក្បាលទៀតអញ្ចឹងយើងរៀនតែអាណាដែលជាមូលដ្ឋានបានហើយបាទអូខេអញ្ចឹងវេយ្យាករណ៍មូលដ្ឋានមាន English tenses កាលបាទគឺជាទម្រង់នៃកិរិយាសព្ទក្នុងភាសាអង់គ្លេសបើយើងអត់រៀនវាយើងប្រើវាអត់ត្រឹមត្រូវទេយើងប្រើវាអត់កើតទេអញ្ចឹង English tenses យើងត្រូវតែរៀនក៏ប៉ុន្តែ tenses ទាំងអស់វាមានដល់ទៅ12ហើយបូកជាមួយនឹង voice active passive voice ទៀតទៅគុណ2ទៅវា24ក៏ប៉ុន្តែសួរតែយើងចាំបាច់ទៅរៀនទាំងអស់ហ្នឹងទេមិនចាំបាច់ទៅរៀនទាំងអស់ហ្នឹងទេរៀនតែអាណាដែលសំខាន់ក្នុងការប្រើឧទាហរណ៍ present simple បាទ past simple present continuous past continuous មកតែមកយើងប្រើបានអាហ្នឹងEnglish tenses ទី2 parts of speech ថ្នាក់ពាក្យអាហ្នឹងក៏ត្រូវរៀនដែរយើងត្រូវតែដឹងថាអាណាជានាមអាណាជាកិរិយាសព្ទអាណាជាគុណនាមអាណាជាគុណកិរិយាបើយើងអត់ដឹងតែយើងប្រើប្រាស់ភាសាអង់គ្លេសយ៉ាងម៉េចកើតអញ្ចឹង parts of speech នេះសំខាន់អាហ្នឹងគឺជាផ្នែកនៃវេយ្យាករណ៍ដ៏សំខាន់ហើយឲ្យស៊ីជម្រៅបន្តិចទៀតដើម្បីយើងប្រើរបៀបរបបនៃការនិយាយជា clear ជាប្រយោគបានល្អគេត្រូវរៀន clauses បាទរៀន clause clause ហ្នឹងគឺជាលក្ខណៈថាជាប្រយោគដែរក៏ប៉ុន្តែវាសកាត់ខ្លីៗវាអត់ពេញលេញអញ្ចឹងតើវាបូកបញ្ចូលគ្នាច្រើនបានវាពេញលេញទៅអាហ្នឹងក៏យើងត្រូវរៀនក៏ប៉ុន្តែគាត់ថានេះជាលក្ខណៈជាន់ខ្ពស់បន្តិចបាទហើយចុងក្រោយគឺ use phrases extra ឬថា useful phrases បើន័យថា clear ដែលគេតែងតែប្រើជាប្រចាំថ្ងៃឬក៏ថា clear ដែលប្រើក្នុងការនិយាយលក្ខណៈ clear សន្ទនាឬ clear អីក៏ដោយអញ្ចឹង phrases ហ្នឹងសំខាន់អញ្ចឹងជាកំណត់របស់ខ្ញុំរឿង clauses នេះយើងរៀនក៏បានមិនរៀនក៏បានក៏ប៉ុន្តែសំខាន់ tenses រៀនមូលដ្ឋានមួយចំនួន parts of speech ហ្នឹងគឺត្រូវដឹងថាវាជានាមជាកិរិយាសព្ទយ៉ាងម៉េចហើយនឹង phrases clear ឬក៏កសោបពាក្យដែលយើងត្រូវរៀនបាទអូខេចំណុចទី3ប្រើធម៌ពលនៃ clear កសោបពាក្យ use the power of phrases អាហ្នឹងគឺតើតរឿង phrase ដែលយើងមកបាញ់មិញក៏ប៉ុន្តែយើងចូលទៅមើលតើ phrase ដែលយើងប្រើយ៉ាងម៉េចបើវាមានឥទ្ធិពលបាទ power ហ្នឹងគឺធម៌ពលឬឥទ្ធិពលយើងប្រើ phrase យ៉ាងម៉េចឲ្យមានឥទ្ធិពលអូខេយើងចូលទៅមើល for example thank you so much នេះអា clear thank you so much នេះជា clear ដែលមានឥទ្ធិពលដែលយើងត្រូវរៀនវាចេញជា clear អញ្ចឹងតែម្ដងយើងមិនអាចរៀនវាតែ thank ទៅទេបានទេឬក៏តែ you ទៅទេបានអញ្ចឹងមកទៅមាន thank you ហើយបន្ថែមទៅ thank you so much បាទ I really appreciate you បាទ I really appreciate you អានេះយើងត្រូវរៀនវាអញ្ចឹងបាទខ្ញុំពិតជាសាទរឬក៏ថាពិតជាទទួលស្គាល់ពីគុណសម្បត្តិរបស់អ្នកអញ្ចឹងទៅ appreciate ហ្នឹងអញ្ចឹងយើងរៀនវាឲ្យចេញជា clear អញ្ចឹងមក I really appreciate you បាទ how can I help you អាហ្នឹងបើសិនបើយើងបម្រើសេវាកម្មអីមួយយើងត្រូវរៀននិយាយថាបើសិនបើអតិថិជនមកកន្លែងយើងត្រូវនិយាយថាម៉េចជាមួយគេគីបភាសាអង់គ្លេសគេប្រើទូទៅអញ្ចឹង how can I help you តើខ្ញុំអាចជួយអ្នកយ៉ាងម៉េចបានខ្មែរយើងបើមានអតិថិជនដើរចូលហាងយើងនិយាយថាត្រូវការអីដែរសូមអញ្ជើញមើលសិនភាសាអង់គ្លេសគេអត់ប្រើពាក្យត្រូវការអីដែរទៅសួរទេគឺគេយកពាក្យនេះមកសួរ how can I help you មានអីឲ្យខ្ញុំជួយបានទេឬថាខ្ញុំអាចជួយអ្នកតាមរបៀបណាបានបាទអញ្ចឹងយើងត្រូវតែរៀន phrase អញ្ចឹងបាទអានេះជា power of phrase អូខេ I'll be with you in a moment I'll be with you in a moment បន្តិចទៀតខ្ញុំទៅដល់ជួបអ្នកឯងហើយតែខ្ញុំនឹងនៅជាមួយអ្នកក្នុងរយៈពេលមួយខណៈទៀតបាទក៏ប៉ុន្តែយើងនិយាយធម្មតាបកប្រែ clear នេះមកថាបន្តិចទៀតខ្ញុំនឹងទៅជួបអ្នកឯងបន្តិចទៀតខ្ញុំនឹងទៅនៅនិយាយលេងជាមួយអ្នកឯងអញ្ចឹង I'll be with you in a moment អញ្ចឹងយើងត្រូវរៀន clear អញ្ចឹងរៀននិយាយតាមគេអញ្ចឹង I'll be with you in a moment អញ្ចឹងរបៀបនៃការប្រើប្រាស់ clear ទាំងអស់នេះអាហ្នឹងគឺត្រូវតែរៀនបាទ phrases នេះគឺត្រូវតែរៀនអត់រៀនអាចប្រើប្រាស់បានព្រោះវាមានក្បួនវេយ្យាករណ៍វាមានក្បួននៃវាធម្មតាក៏ប៉ុន្តែគេប្រើក្នុងលក្ខខណ្ឌជាក់លាក់បាទអញ្ចឹង phrase សំខាន់បាទបន្ទាប់ពី vocabulary យើងរៀនពាក្យមួយហើយនឹង parts of speech ថ្នាក់ពាក្យរបស់វាហើយយើងត្រូវចេះ clear ទាំងអស់ហ្នឹងទៀតបាទអូខេបន្តទៅទៀតទី4ស្ដាប់និយាយអាននិងសរសេរអានេះជាជំនាញទាំង4គេហៅថា four macro skills ជាជំនាញធំក្នុងការរៀនភាសាអង់គ្លេសត្រូវតែមានជំនាញស្ដាប់ជំនាញនិយាយជំនាញអាននិងជំនាញសរសេរហើយភាសាអង់គ្លេសគេថា listen speak read
write បើនៅតែ listening speaking reading writing បើយើងនិយាយពីជំនាញតែនេះជាកិរិយាសព្ទថាស្ដាប់និយាយអានសរសេរបើន័យថាដំបូងឡើយត្រូវតែស្ដាប់គេទោះបីគេនិយាយបញ្យល់ជាភាសាអង់គ្លេសសុទ្ធក៏ដោយជាភាសាខ្មែរដូចយើងខ្មែរហ្នឹងបញ្យល់ជាភាសាខ្មែរក៏ដោយត្រូវតែស្ដាប់បើយើងអត់ស្ដាប់គឺយើងអត់អាចរៀនចេះទេស្ដាប់ហើយយើងត្រូវតែហាត់និយាយរៀនបានប្រមាណគឺត្រូវយកមករៀននិយាយទាំងអស់បើសិនបើមិនយកមករៀននិយាយទេទុកជាអាសាបងអ្នកខ្លះរៀនអង់គ្លេស5ឆ្នាំ10ឆ្នាំតែនិយាយអត់ចេញបាទដោយសារតែមិនរៀននិយាយហើយទី3គឺអានខ្ញុំជឿថាអ្នករៀនភាសាអង់គ្លេសដោយច្រើនអានចេញក៏ប៉ុន្តែនិយាយអត់ចេញហើយមួយទៀត write យកកំណត់របស់យើងទៅសរសេរបាទអូខេនៅក្នុងចំណុចនេះ for example you should focus most of your time to listen to English ទី1តើតង listening គឺយើងផ្ដោតពេលវេលារបស់យើងភាគច្រើនហ្នឹងទៅលើការស្ដាប់ភាសាអង់គ្លេសបើសិនបើយើងរៀនអង់គ្លេសអត់ស្ដាប់គេនិយាយអង់គ្លេសទេគឺមិនរីចម្រើនទេអញ្ចឹង listen to English ស្ដាប់អង់គ្លេសឲ្យច្រើន once you have heard phrases or sentences a few times start using them in your daily routine បាទនៅពេលដែលយើងបានឮ heard នេះបានឮនៅពេលដែលយើងបានឮ clear ឬប្រយោគដែលគេនិយាយមក a few times បើតែ2 3 ដងឬក៏ច្រើនដងហើយហ្នឹង start using ប្រើវាត្រូវតែចាប់ផ្ដើមប្រើវាឮគេនិយាយហើយត្រូវចាប់ផ្ដើមប្រើតាមគេ in your daily routine ក្នុងទម្លាប់ប្រចាំថ្ងៃរបស់យើងបើសិនបើយើងអត់យកវាមកប្រើទេនេះថាទី1យើងទម្លាប់ស្ដាប់គេឲ្យបានច្រើនទី2ពេលដែលយើងឮហើយយើងអាចថានិយាយតាមគេកើតហើយយកវាមកនិយាយប្រើប្រាស់ក្នុងជីវិតប្រចាំថ្ងៃរបស់យើងអាហ្នឹងបានជោគជ័យបាទហ្នឹងជាចំណុចទី1ទី2គឺស្ដាប់ហើយនឹងនិយាយបន្តទៅទៀត reading and writing are also equally important but you will probably already gotten a lot more practice with those តាមពិតទៅអាការអាននិងការសរសេរហ្នឹងក៏វាមានសារៈសំខាន់ប្រហែលគ្នាដែរប្រហែលគ្នាទៅនឹងការស្ដាប់និងការនិយាយដែរក៏ប៉ុន្តែតកតងទៅនឹងជំនាញពីរនេះគឺ probably already gotten a lot more practice with those បើន័យថាប្រហែលជាត្រូវមានការអនុវត្តច្រើនបន្តិចតកតងរឿងការអាននិងការសរសេរព្រោះការអាននិងការសរសេរគឺត្រូវតែចេះអក្សរហើយសរសេរវាចេញបាទវាត្រូវការអនុវត្តច្រើនបន្តិច just make sure to read more than you write គាត់ថាការដាក់ទឿនចុងក្រោយថាធ្វើម៉េចយើងអានឲ្យបានច្រើនជាងសរសេរការអានសំខាន់ជាងការសរសេរព្រោះការអានពង្រីកចំណេះដឹងយើងកាន់តែទូលំទូលាយការអានតាមពិតទៅវាជាជំនាញមួយដែលមកពីក្រៅដោយជំនាញស្ដាប់ដែរជំនាញភាសាអង់គ្លេសមាន4គឺស្ដាប់ហើយនឹងអានទី2នេះគេហៅថា passive skill ជំនាញបែបអកម្មគឺវាមកពីគេហើយជំនាញនិយាយជំនាញសរសេរគេហៅថា active skill បើន័យថាជាជំនាញដែលចេញពីខ្លួនយើងទៅវាសកម្មពីខ្លួនយើងទៅបើន័យថាយើងប្រើគំនិតអ្វីដែលយើងចេះហ្នឹងនិយាយឲ្យចេញឬក៏សរសេរឲ្យចេញបាទអញ្ចឹងសំខាន់ទី1ទី2គឺស្ដាប់និងនិយាយសំខាន់បន្ទាប់ទៅហ្នឹងគឺអានហើយនឹងសរសេរត្រូវតែយកវាបានបាទអូខេចុងក្រោយចំណាយពេលឲ្យកាន់តែច្រើនជាមួយអង់គ្លេសបាទ spend more time with English បើសិនបើយើងចង់ចេះភាសាអង់គ្លេសយើងអត់ចំណាយពេលជាមួយភាសាអង់គ្លេសច្រើនផងតែយើងចេះមកពីណាអញ្ចឹងសំខាន់អ្នកទាំងអស់គ្នាជាអ្នករៀនភាសាអង់គ្លេសត្រូវចំណាយពេលជាមួយវាអូខេយើងទៅមើលខ្លឹមសារ use English every day ប្រើភាសាអង់គ្លេសឲ្យបានរាល់ថ្ងៃនិយាយក៏ដោយស្ដាប់ក៏ដោយសរសេរក៏ដោយអានក៏ដោយទាំង4ហ្នឹងប្រើឲ្យបានប្រចាំថ្ងៃទី2 spend 10 to 15 hours of reading listening and speaking English in a week មួយសប្តាហ៍ប្រហែលថ្ងៃ7ថ្ងៃមួយថ្ងៃមាន24ម៉ោងអញ្ចឹងក្នុងរយៈពេល24ម៉ោងគុណនឹង7ទៅវាច្រើនម៉ោងដែរមិនតិចទេបាទវាច្រើនម៉ោងដែរក៏ប៉ុន្តែយើងមិនចាំបាច់ទៅអនុវត្តវាឲ្យស្មើនឹងមួយថ្ងៃផងតើត្រឹម10ទៅ15ម៉ោងបានមួយសប្តាហ៍រៀនតែ10ទៅ15ម៉ោងប្រើប្រាស់ភាសាអង់គ្លេសបាន10 15ម៉ោងទៅ15ម៉ោងចន្លោះពី10ទៅ15ម៉ោងជោគជ័យបាទរាល់ថ្ងៃហើយប្រើវាឲ្យបានចន្លោះពីនឹងទៀតតែបើយើងអត់ប្រើផងមួយសប្តាហ៍មិនដែលទៅនិយាយអង់គ្លេសម្ដងផងមួយសប្តាហ៍មិនដែលស្ដាប់គេនិយាយអង់គ្លេសម្ដងផងមួយសប្តាហ៍មិនដែលអានអត្ថបទជាភាសាអង់គ្លេសម្ដងផងតើឲ្យចេះមកពីណាបាទអូខេបន្តទៀត find study partners and meet regularly to speak English វិធីដែលល្អមួយទៀតគឺ study partner ដៃគូរៀនសូត្របើយើងរកដៃគូរៀនសូត្រភាសាអង់គ្លេសបានហើយយើងជួបគ្នាយ៉ាងទៀងទាត់ដើម្បីនិយាយទៀតហ្នឹងកាន់តែជោគជ័យកាន់តែល្អប្រសើរវិធីចុងក្រោយនេះគឺល្អមែនទែន
rô đai cù riêng hai nâng chắc bắt đầu này dây đã mong này dây rực tha phê này dây bàn tiếng tuột bạn trong cái đó learn natural English trong cái đó cứ ai dân riêng phía xa ông khai lại cả nặng bay chia thoa mà chia bạn ấy tha chuyên chiết đang cái gì dạng ná dân riêng gì tạm năng sẽ đạp kế riêng an riêng gì bạn đôi kể bạn ok từng ông ấy cứ chia vị thi xa làm bay riêng phía sau cái này chụp chạy chùm niên từng 4 nâng chụp chạy và sân 3 bóng bôn lại riêng từng ông an ở vọt bàn 8 cô ca từng 5 này bạn ok con tràn mà sầm rạp ca tạm đàn sắc xa phía sau cái này chỉ mùi club phía sau chỉ riêng là hốt mà chỉ phải con sầm rạp ca tạm đàn tua sân video mê riêng mũi này tăng việt nam là chập phong đai và sông cờ rộp lìa bạn